ដោយក្តុកក្តួលក្នុងចិត្តនិងមានទឹកភ្នែករលីងរលងលោកបាននិយាយថាខ្ញុំមានការបាក់អារម្មណ៍ដោយសារថាវាជារឿងមួយដែលយើងភាកចរានមិនចង់យកមកនិយាយលោកស្រីเวลម៉ាវីលរ៉េដែលជាតំណាងរាសចូលនិវត្តន៍ម្នាក់របស់លោកវ៉ាស៊ីនតោនគឺជាជនជាតិហ្វីលីពីនដែលម្នាក់គាត់បានតំណាងឲ្យស្រុកទី11នៃតំបន់អាស៊ីអាគ្នេយ៍ក្នុងទីក្រុងសៀតលលោកស្រីបានប្រាប់ VOE ខ្មែរថា លោកសមេតចូលរួមជាមួយនឹងសហគមន៍នឹងបញ្ហានីតិដែរមាននៅលើកដាព័រមៀនលោកស្រីបាននិយាយថាលោកវិភាគនយោបាយបានត្រឹមត្រូវលោកយល់ពីទូរនីតិរបស់មនុស្សនៅក្នុងសង្គមហើយលោកធ្វើការដើម្បីលើកកម្ពស់វាលោកស្រី Valoria ដែលធ្វើការជាមួយលោកសមេតនៅសម្ព័ន្ធជនតេសសនប្រទេសជនភាខ្លួននឹងសហគមន៍ចម្រុះជាតិសាសន៍បាននិយាយថាអតក្រឹតរបស់លោកបានធ្វើឲ្យលោក ខ្លាជីមេដឹកនាំពិធម្មជាតិលោកស្រីបាននិយាយថា He is already unwilling to learn he is អមលោកគ្រឹមខ្លួនដោយរាល់ងមានឆន្ទៈក្នុងការរៀនសូត្រលោកមិនខ្លាចធ្វើការម្នាក់ឯងនោះទេលោកមានការអត់ធ្មត់ខ្លាំងនិងមានទំនៀតទំនង់ជាមួយនឹងមនុស្សនិងក្រុមមនុស្សច្រើនប្រភេទយោងតាមអង្គការសេរ៉ាបានប្រាប់ឲ្យដឹងថាជនភៀសខ្លួនប្រហែល7160000នាក់គ្មានទីកន្លែងរស់នៅ ដោយសង្គ្រាមនៅក្នុងប្រទេសកម្ពុជាលាវនឹងវៀតណាមបានមកតាំងទីលំនៅនៅក្នុងสหរដ្ឋអាមេរិកចាប់តាំងពីឆ្នាំ1975ដល់ឆ្នាំ1985លោកសមេននិយាយថាសហគមន៍ដុំរបស់ជនភៀសខ្លួនទាំងនេះហើយនៅក្រមគូសាររបស់ពួកគេនៅក្នុងទីក្រុង Seattle បានស្ថិតនៅជាផ្នែកមួយនៃផលវិបាកកិច្ចប្រតិបត្តិការរបស់អាមេរិកនៅក្នុងប្រទេសកម្ពុជាលាវក្នុងអន្លងសង្គ្រាមវៀតណាមលាវនៅកម្ពុជា ជាផ្នែកមួយនៃភ្លៅលំហូជីមិញជាភ្លៅដែលពួកគុំនេះវៀតណាមខាងជើងបានប្រោរប្រាសដើម្បីគុតគ្រប់គ្រងរំសើដល់ការប្រយុទ្ធតបព្រៃក្នុងសង្គ្រាមវៀតណាមក្នុងប្រទេសលាវតាមបច្ចេកទេសជាប្រទេសជាប្រទេសអជាក្រិតទីភ្នាក់ងារសេពការសម្ងាត់สหរដ្ឋអាមេរិក CIA បានចាប់ផ្ដើមកិច្ចប្រតិបត្តិការទម្លាក់ក្របបែកនៅឆ្នាំ1964រយៈពេលជា9ឆ្នាំสหរដ្ឋអាមេរិកបានទម្លាក់ក្របបែកជាង2.5សែនតោនលើប្រទេសលាវ នៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសអអាជ្ញាធរមួយទៀតសហរដ្ឋអាមេរិកបានទម្លាក់គ្រាប់បាយ11000តោនដើម្បីរាំងខ្ទប់មានរយៈពេលជាង1ឆ្នាំនៅក្នុងអ្វីដែលជាការប៉ុនប៉ងដើម្បីបញ្ឈប់សង្វ័ននៃការដឹកជញ្ជូនតាមផ្លូវលំហូជីមិញនេះលោកសមេតបាននិយាយថា Issues that have happened in the past didn't happen in silos and that in order for us to progress as a community បងហាតើបងនេះបានកាត់ឡើងកាលពីអតីតកាលມັນបានកាត់ឡើងតើឯងឯងទេ ហើយដើម្បីឲ្យយើងធ្វើឲ្យមានការជឿនលឿនជាសហគមន៍យើងត្រូវតែទទួលស្គាល់ថាប្រវត្តិសាស្ត្ររបស់យើងមិនបានចាប់ផ្តើមពីរបបថ្មក្រហមទេមានកិច្ចការជាច្រើនដែលបានកើតឡើងក៏ជាផ្នែកមួយនៃផលប៉ះពាល់នៃគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកដែរលោកសមេតនិយាយបន្តទៀតថាមិនអីទេបើយើងសួររដ្ឋាភិបាលស្ថាប័នមូលដ្ឋាន រដ្ឋនឹងស្រុករបស់សហរដ្ឋអាមេរិកពួកគេចាំបាច់វិនិយោគនៅក្នុងសហគមន៍របស់យើងលោក William Oung ដែលជាប្រធានក្រុមពក្សាសហគមន៍ពលរដ្ឋខ្មែរមេកាំងនៅក្នុងរដ្ឋ Washington បាននិយាយថាលោកសមេតនិយាយសម្រាប់អ្នកដែលមិនអាចបញ្ចេញមតិដោយខ្លួនឯងបានលោកបាននិយាយថា It's multifaceted in trying to put Cambodian American on the map is also working on លោកសមេតកំពុងព្យាយាមធ្វើឲ្យពលរដ្ឋខ្មែរអាមេរិកកាំងឲ្យគេស្គាល់ ដោយធ្វើការលើបញ្ហាទីសនប្រវេសជាមួយនឹងសហគមន៍ហ្វីលីពីននិងអេស្ទុព៊ីហើយនឹងធ្វើការស្ដីពីការផ្ដល់ផ្ទះសម្បែងដល់មនុស្សដែលមានប្រាក់ចំណូលទាបសម្រាប់ពលរដ្ឋគ្រប់ជាតិសាសន៍លោកស្រីបាបារ៉ាបូយដែលមានវ័យ56ឆ្នាំនិងជាអ្នករស់នៅផ្ទះដែលរដ្ឋជួយចិញ្ចឹមថ្លៃនៅអាគារ Mount Baker Village Apartment និយាយថាលោកសម្េតជាបណ្ណាល័យដែលសម្បូរទៅដោយធនធានសម្រាប់អតិជនរបស់លោក លោកផ្ដាល់ឲ្យអ្នករស់នៅទីនេះនៅកកសម្រាប់ជីររតយិនក្រុងកម្មវិធីចំណុយធម្មពលនិងមហោបាហាដូច្នេះយើងអាចផ្ដោតលើតម្រូវការចាំបាច់ផ្សេងផ្សេងទៀតលោកសមេតលើកកម្ពស់សហគមន៍ខ្មែរមេគង្គឲ្យថិតនៅក្នុងកម្រិតមួយទៀតលោកអួងបាននិយាយថាលោកសមេតនាំយើងឲ្យសាធារណជនស្គាល់និងបំពេញនៅកុំលៀតនានាលោកសមេតនិយាយថាគោលបំណងបន្ទាប់របស់លោក និងចង់ឲ្យសហគមន៍ប្រវត្តិសាស្ត្រលោកមានភាពលេចធ្លោជាងមុនលោកនិយាយថាខ្ញុំចង់ធ្វើប្រកបថាពលរដ្ឋខ្មែរអាមេរិកក็มផ្សេងទៀតត្រូវបានគេទទួលស្គាល់ដែរដូច្នេះហើយខ្ញុំបានជួយកសាងភាពជាអ្នកដឹកនាំនៅក្នុងសហគមន៍ខ្មែរលោកស្រីវលម៉ាវ៉ាឡូរីយ៉ាដែលជាអតីតអ្នកតំណាងរាស្ត្រក្នុងរដ្ឋវ៉ាស៊ីនតោនយល់ឃើញខុសពីនេះសម្រាប់អនាគតមិត្តភក្តិរបស់លោកស្រី លោកស្រីនិយាយហើយមានមនុស្សច្រើនចូលចិត្តគាត់នៅសភានីតិប្បញ្ញត្តិយងត្រូវការមនុស្សដូចរូបលោកច្រើននៅក្នុងការតាក់តែងច្បាប់រដ្ឋពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជើងពូជិន VOE សួស្តីលោកអ្នកស្ដាប់ជាទីមេត្រី VOE យើងខ្ញុំមានកម្មវិធី Hello VOE ពីរលើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃប្រហស្យើងខ្ញុំមានភ្នៅពិសេសពិសេសនឹងអ្នកជំនាញការនានាពីបញ្ហាផ្សេងផ្សេង រួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសកលភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voakmay ហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី HelloVOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញទៅកាន់គេហទំព័ររបស់យើង kmay.voanews.com ហើយចុចលើពាក្យ HelloVOA ដែលស្ថិតនៅផ្នែកខាងក្រੋਂបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណ យោងតាមការសិក្សាមួយដែលសហការរវាងមូលនិធិកូម៉ានៃអង្គការឆពុជាជាតិនិងអង្គការទេសសម្ត្រប្រវេសអន្តរជាតិ IOM បានដឹងថាពួកជនភៀសខ្លួនជនអន្តោប្រវេសន៍ជាកូម៉ានិងក្មេងជំទង់ប្រមាណជា75%ដែលព្យាយាមធ្វើដំណើរទៅកាន់អឺរ៉ុបទទួលការរំលោភបំពានការកេងប្រវ័ញ្ចកម្លាំងពលកម្មនិងប្រឈមនឹងការជួញដូរមនុស្ស អ្នកស្រីលីសាឆ្លាញរាយការណ៍ជូន VOA អំពីរឿងនេះពីទីក្រុងយូណៅហើយខ្ញុំស៊ុបិជនតានឹងជូនសេចក្តីប្រាយសរុបដូចតទៅការសិក្សាស្រាវជ្រាវបានចុះទៅសម្ភារមនុស្សចំនួន20,000នាក់ដែលក្នុងនោះ11,000នាក់គឺជាជនភៀសខ្លួននិងជនអន្តរប្រវេសន៍ជាកម្មាបានបង្ហាញយ៉ាងរំអិបពីកម្រិតធ្ងន់ធ្ងរនៃការរំលោភសិទ្ធិមនុស្សទៅលើពួកជនភៀសខ្លួន ការសិក្សាស្រាវជ្រាវរកឃើញថាកុមារនិងមនុស្សវ័យជំទង់ដែលធ្វើដំណើរទៅកាន់ប្រទេសនៅតំបន់មេឌីទែរ៉ាណេកម្ពុងប្រឈមនឹងហានិភ័យខ្ពស់ក្នុងការកេងប្រវ័ញ្ចកម្លាំងពលកម្មនិងការជួញដូរមនុស្សអ្នកស្រី Sara Kro អ្នកនាង Pia Mudithi កុមារនៃអង្គការសហប្រជាជាតិ UNDP ថាជនភៀសខ្លួនដែលធ្វើដំណើរតាមផ្លូវនេះជាច្រើនគឺជាជនជាតិអាហ្វ្រិកមានវ័យជំទង់មកពីប្រទេសកូដូវัวហ្គាំបៀនីហ្សេរីយ៉ាឬពីប្រទេសផ្សេងទៀតនៅ